បងប្អូនណាខ្លះដែលធ្លាប់ឆាទៀងងាំងើមកមើលវីដេអូនេះទាំងអស់គ្នារសជាតិឆ្ងាញ់មិនចាញ់របស់ក្នុងហាងទេណាបងប្អូនជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាមិនចាំយូរទេឥឡូវនេះមកមើលពីគ្រឿងផ្សំឆាទៀងងាំងើមានទៀចំនួន1ចំហៀងងាំងើ2គ្រាប់ខ្ទឹមសខ្ទឹមក្រហមម្ទេសទុំនិងម្ទេសផ្លោកហើយស្លឹកខ្ទឹមគឺយើងត្រូវតែដាក់បងប្អូនហើយបន្តមកទៀតគ្រឿងក្រៅរបស់យើងគឺយើងត្រូវការហាន់វាជាកង់ជាកង់តាមការចូលចិត្តហើយចំណែកខ្ទឹមសគឺយើងត្រូវការដំវាមួយបែកហើយយើងច្រាំវាមិនចាំម៉ត់ពេកតែខ្ទឹមក្រហមដាក់លាយជាមួយគ្នាតែម្ដងរួចរាល់ហើយទុកម្លាយស្លឹកខ្ទឹមលាងសម្អាតឲ្យបានស្អាតកាត់វាជាកង់ទៀតកង់តាមការចូលចិត្តរបស់យើងវិញខ្លីចំណែកងាំងើនេះធ្វើខ្លួនឯងបងប្អូនគឺខ្ញុំប្រើចំនួន2គ្រាប់កាត់វារួចរាល់ហើយគឺយើងត្រូវការយកគ្រាប់ចេញហើយទៀតគឺយើងត្រូវការកាត់វាជាដុំជាដុំតែកុំឲ្យតូចតូចពេកណាគឺយើងត្រូវការកាត់វារៀងធំធំបន្តិចទៅណាពេលដែលយើងញ៉ាំបងប្អូនគឺងាយស្រួលញ៉ាំហើយរសជាតិវាឆ្ងាញ់ឥឡូវនេះដល់វគ្គចម្អិនលើកទី1ហើយដាក់ខ្ទះចូលបើកភ្លើងឲ្យរៀងឡើងក្តៅចាក់ប្រេងឆាចូលតែម្ដងមើលតែរៀងក្តៅប៉ុណ្ណឹងហើយគឺយើងយកទៀរបស់យើងរៀងកាប់មុនហ្នឹងដាក់ចូលមកបន្តការឆាទៅឆាមកកូរទៅកូរមករហូតទាល់តែរៀងសម្ពាត់បានតិចហើយបើយើងចង់យកទៅបំពងក៏បានដែរតែសម្រាប់ខ្ញុំមកបងប្អូនខ្ញុំប្រើប្រេងឆាប៉ុណ្ណឹងប្រើទៀរប៉ុណ្ណឹងគឺរសជាតិវាល្មមឆ្ងាញ់មុខម្ហូបនេះមិនមែនជាមុខម្ហូបលើកទី1របស់ខ្ញុំទេបងប្អូនគឺខ្ញុំអាសាធ្វើញ៉ាំមែនតើព្រោះថាខ្ញុំចូលចិត្តហើយរសជាតិវាឆ្ងាញ់ខ្លាំងហើយបើថាបានញ៉ាំផងបងប្អូនបានញ៉ាំភេសជ្ជៈមួយកែវទៀតបងប្អូនហើយនិយាយពីថាតិចដល់បេះដូងហើយសូមបញ្ជាក់ថាទៀររបស់យើងពេលដែលយើងឆានឹងយើងអត់មានដាក់ទឹកថែមទេយើងបន្តការឆាទៅឆាមករហូតទាល់តែរៀងឡើងក្រៀមឆ្អិនល្មមស្រង់ដាក់ចានទុកម្លែកសិនហើយឃើញពណ៌ខ្មៅខ្មៅអញ្ចឹងអត់មានខ្លោចទេណាបងប្អូនគឺថាវាក្រៀមល្មមពណ៌គេស្រស់ស្អាតល្មមហើយតែថតនៅក្នុងម្លប់អញ្ចឹងទៅឃើញពណ៌អញ្ចឹងហើយឥឡូវនេះដល់វាចំអិនសម្រាប់ហើយខ្ទះរបស់យើងនឹងអត់បានលាងទេប្រាក់ខ្ទះដដែលប្រេងឆាដដែលហ្នឹងឯងបងប្អូនគ្រាន់ថាដួសប្រេងឆាទុកខ្លះអញ្ចឹងណាកុំឲ្យវារៀងច្រើនពេកហើយខ្ទឹមសខ្ទឹមក្រហមរួមជាមួយនឹងម្ទេសផ្លោកហ្នឹងយើងត្រូវការឆាក៏ដូចជាបំពងរហូតទាល់តែរៀងឡើងឆ្អិនបន្តិចហើយម្ទេសទុំដែលយើងកាត់វាជាពីរជាពីរជាកង់ជាកង់ហ្នឹងដាក់ចូលគ្នាមកហើយបន្តការឆាទៅឆាមកហើយបន្តមកទៀតយើងក៏ចាប់ផ្ដើមដាក់ងាំងើចូលទៅចំនួន2គ្រាប់យើងចង់ពុះជា2ជា3តាមការចូលចិត្តប៉ុន្តែដាច់ខាតបងប្អូនគឺយើងត្រូវការយកគ្រាប់ងាំងើរបស់យើងនឹងយកចេញហើយសម្រាប់ខ្ញុំខ្ញុំអត់ត្រូវការឲ្យងាំងើរបស់ខ្ញុំនឹងបែកពេកទេបងប្អូនខ្ញុំត្រូវការប្រើរបៀបនេះឯងហើយម្សៅស៊ុបរ៉ូឌីខ្ញុំដាក់ចូលទៅបន្តិចប៊ីចេងបន្តិចដែរហើយនៅផ្ទះខ្ញុំនឹងមានម្ទេសឆាបងប្អូនដល់ពេលហ្នឹងគឺខ្ញុំដាក់ប្រហែលជា1ស្លាបព្រាបាយដើម្បីយកពណ៌និងយកក្លិនហើយបើថាយើងអត់មានទេយើងមិនបាច់ដាក់ក៏បានដែរហើយគ្រឿងក្រៅរបស់យើងនឹងឆ្អិនល្មមហើយយើងក៏គៀវាទុកមកកណ្ដប់សិនណាព្រោះថាខ្ញុំត្រូវការយកខ្ទឹមសខ្ទឹមក្រហមរបស់ខ្ញុំនឹងយកមកបំពងនៅក្នុងនឹងតែម្ដងព្រោះថាខ្លាញ់របស់យើងនឹងលក្ខណៈថានៅនឹងរៀងច្រើនអញ្ចឹងទៅគឺយើងអាចបំពងខ្ទឹមសខ្ទឹមក្រហមបានហើយមិនបាច់ចាំយកក្រៀមទេបងប្អូនគឺយើងយកត្រឹមតែមកឆ្អិនហើយស្ករគឺខ្ញុំជ្រើសរើសយកប្រភេទស្ករត្នោតនៅពេលដែលយើងធ្វើរបៀបនេះទៅរសជាតិវាឆ្ងាញ់ហើយនិយាយទៅតាមទម្លាប់គ្រួសារទេបងប្អូនបើថាខ្ញុំមកឲ្យតែឆាភ្លាកច័ន្ទដល់ខ្ញុំប្រើស្ករខ្មែរស្ករត្នោតយើងនឹងឯងពេលដែលស្កររបស់យើងចាប់ផ្ដើមរលាយចូលជាតិជាមួយនឹងខ្ទឹមសខ្ទឹមក្រហមហើយគឺខ្ញុំបន្តការប្រើប្រេងក្រមរបស់ខ្ញុំនឹងចាក់ចូលប្រហែលជា1ស្លាបព្រាបាយកន្លះហើយគ្រឿងក្រៅនៅក្នុងនឹងមិនបាច់ចាំទុកម្លាយទៀតទេគឺយើងបន្តការឆារបៀបនេះទៅមកតមករហូតទាល់តែចូលជាតិគ្នាហើយទៀមមិនបាច់ចាំទុកយូរទេចាក់ចូលមកតែម្ដងហើយបើថាយើងចង់រសជាតិញ៉ាំមើលរៀងដិតដិតណាបងប្អូនគឺយើងយកវែករបស់យើងនឹងយកទៅឆ្កុចញ៉ាំងើរបស់យើងបានហើយយើងក៏មិនចោលដែរជាមួយនឹងទឹកជាគឺយើងត្រូវប្រើប្រហែលជា3ស្លាបព្រាបាយដើម្បីឲ្យគ្រឿងក្រៅរបស់យើងនឹងគឺវាចូលជាតិគ្នាបានល្អតែបើថាយើងអត់ដាក់ទឹកជាទេបងប្អូនរសជាតិវានៅតែខាងក្រៅទេវាអត់ចូលខាងក្នុងពេលដែលឆ្អិនគឺយើងចាប់ដាំដាក់ស្លឹកខ្ទឹមចូលទៅពេលនេះដែរគឺថាឈ្ងុយខ្លាំងមែនតើណាបងប្អូនឈ្ងុយឈ្ងុយឈ្នះអមមានសត្រូវថតពេលល្ងាចចឹងទៅពណ៌វាមើលក៏អត់សូវឃើញស្អាតជាក
ស្ដែងបងប្អូនពណ៌ក៏ស្អាតមើលទៅគួរឲ្យចង់ញ៉ាំសំខាន់ហ្នឹងបងប្អូនមកភ្លក់មើលទាំងអស់គ្នារសជាតិឆ្ងាញ់ខ្លាំងមែនទែនហើយមុខម្ហូបនេះខ្ញុំបញ្ជាក់ថាអត់មានដាក់អំបិលឬក៏ទឹកត្រីទេព្រោះថាងាំងើបរបស់យើងហ្នឹងវាមានជាតិប្រៃស្រាច់ហើយដោយដល់ពុកម៉ែបងប្អូនបានឃើញអញ្ចឹងខ្ញុំគ្រាន់តែដាក់ម្សៅស៊ុបរ៉ូឌីចូលទៅតែបន្តិចទេគឺរសជាតិវាល្មមឆ្ងាញ់ណាស់តែបើថាយើងចង់ប្រើទឹកត្រីចូលទៅក៏ដូចជាអំបិលអីអញ្ចឹងពុកម៉ែបងប្អូនគួរណាតែភ្លក់មើលសាច់សិនកាលណាតើវារៀងសាបទៅយើងអាចដាក់បានហើយសម្រាប់ខ្ញុំតែប៉ុណ្្នឹងគឺឆ្ងាញ់ពិសេសខ្លាំងមែនទែនបងប្អូននៅពេលនេះនាងខ្ញុំសម្រាប់សូមអរគុណពុកម៉ែបងប្អូនដែលបានមើលវីដេអូនេះអរគុណជម្រាបលា